មុខ bro ឯងហ្នឹងចាប់ bro ឯងងាប់ហើយ ខ្មោច bro ចយញាក់បាត់ហើយ bro អើយម៉ែអុយសិន សួស្តីអ្នកគ្នាខ្ញុំបាទបឿនជាអ្នកផលិតវីដេអូហ្គេមថ្មីនៅក្នុង YouTube បើសិនអ្នកគ្នាបានចុចចូលមើលវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe ខ្ញុំអ្នកមួយផងដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំធ្វើវីដេអូតទៅមុខទៀតពីខ្ញុំទៅមានតែអរគុណទុកពីមុនដែលអ្នកគ្នាបានចូលមើលវីដេអូនេះហើយថ្ងៃនេះយើងមកលេង The Ghost ឥឡូវយើងកុំខាតពេលយូរយើងចូលទៅកាន់វីដេអូយើងទាំងអស់គ្នាបាទ1 2 3 1 2 3លឿតលឿត Hello. Hello sir. លឺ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 គេមានអីគេខ្លះ 3 2 1 អីអេអឺ តាមហ្គេមនេះអត់ទាន់ដឹងសាច់ទេ អាយកុំពីណាគេអ្នកកាន់នេះនេះក្រដាស់ប្រយអានមើល តាំងមើលកដាស់ ក្រដាស់គេចង់និយាយអី Anomalies can be missing or anomalous object living inhabitant sound significant environment change bedroom medkit or collect are not anomalize អូវាថារបស់របរហ្នឹងវាអាចបាត់អានេះគាត់ប្រាប់ថារបស់របរវាអាចបាត់ របស់របរហ្នឹងអាចបាត់ មើល Google Translate ខ្ញុំមើល Google Translate ដែរវាទៅពាក្យវាចម្លែកចម្លែកដែរ OK អូថាភាពមិនប្រក្រតីអូអាហ្នឹងវាថាវាអាចអត់ប្រក្រតីអីជារឿងធម្មតាទេអារឿងអត់ប្រក្រតីជារឿងធម្មតាទេដូចបាត់បាត់របស់បាត់អីចឹង បាត់វត្ថុចេញ អានេះបែរជាសារហ្នឹងហើយហើយបែរជាសារអ្នកធ្លាប់នៅពីហ្នឹងអ្នកធ្លាប់នៅហ្នឹង ឥឡូវយើងយកអីទៅតាមខ្លួនយើងមានអីតាមខ្លួនអត់អត់មានពិលហេគិតឆឹងចឹង អត់មានពិលងឹតចឹង Stuck in a posh apartment and full of ចេះ អូគេថាយើងហ្នឹងវាជាប់ក្នុង apartment មួយ OK ពុកពេញទៅដោយរឿងណាញ៉ែមិនប្រក្រតី OK នៅក្នុង apartment If you want to get out, you need to pay attention. Find a anomaly, press up. If there are no anomaly, press down. អូគេថាបើមានរឿងអីមិនប្រក្រតីអង្គុយចុះ OK មានរឿងអីមិនប្រក្រតីក៏ចូល យាវែង Monster anomaly អូ OK ហើយយើងចាប់បានចេញពីបន្ទប់ហ្នឹងឡើយ តែអាល្ងឹតហ្នឹងណា អត់អី bro ចេញមកក្រៅអត់អី OK ចេញមកក្រៅអត់អី គេ Halloween Halloween ណាគេ ណាកាមេរ៉ាយើងអាចមើលក្នុងកាមេរ៉ាបាន យ៉ា អូតមើលក្នុងកាមេរ៉ា អូតមើលក្នុងកាមេរ៉ាទៀត ហ្នឹងហើយតែ full record ដាក់ខ្មៅ កម្ៅប៉ុន្តែ ទៅវាពិបាក យើងពិបាកដើមទេឥឡូវបើកមើលខ្ញុំអ្នកមើលផ្លូវ បើកអត់បានអានេះ បាទបានអូកន្លែងនេះភ្លឺ ទៀតនេះម្ដងហើយភ្លឺអូទឹកវាបើកអត់បានតែអានេះហើយ ភ្លើងភ្លឺផ្លែតភ្លឺផ្លែត គេតាមវិញគេប្រាប់ថាវាអត់ដែលខ្ញុំន័យថាទៀតហ្នឹងវាអាចកប់បានឡំតែអាមិនវាអាចរឿងបែបមួយកាត់បាន OK អញ្ចឹងយើងត្រូវអង្គុយចុះ អញ្ចឹងហ្នឹងហើយហ្នឹងគេឲ្យយើងលោបអង្គុយចុះដើម្បី អូ ហ្នឹងគេទៅសេមិញប្រាប់ថាពេលមានបិសាចមកយកទៅនៅទៀតមើលអត់ទាន់វាចេញអក្សរលឿនពេកអត់ដើរទៅនេះវិញ មើលអត់ឃើញទេតយើងចូលកាមេរ៉ា record វីដេអូយើងចូលបន្ទប់យើងមិញ ចូលកាមេរ៉ា កន្លែងបន្ទប់យើងមិញអាកន្លែងល្ងឹតនោះគេឲ្យសញ្ញាយើងទៅកន្លែងណាមួយហ្នឹងមិញបន្ទប់យើងនៅណាហ្នឹងមែន ហ្នឹងហើយខ្ញុំយើងនេះ អូមែនមែន press up up when found anomaly អូ bro ខ្ញុំច្រឡំអានេះនៅកន្លែងនេះតានេះកន្លែងចដាយន្តកន្លែងខ្ញុំ តាយន្តបន្ទប់យើងនៅណានេះអូមែន ផ្លូវយើងចេញមិញនេះខ្ញុំក្រោយទៅហើយ ឃើញឃើញ down. When no anomaly. អូនេះ bro តាមពិតអានតំណឹងគឺថាបើសិនជាមានរឿងមិនប្រក្រតីកើតឡើងយើងឲ្យយើងចុចប៊ូតុងទៅលើ ប៊ូតុង តែបើអត់មានរឿងប្រក្រមិនប្រក្រតីទេឲ្យចុចមកក្រោមមានន័យថាអត់មានបញ្ហាយើងឲ្យចុចចុះក្រោម ចុះក្រោមមិនអង្គុយចុះ បើមានបញ្ហាអីយើងចុចឡើងលើ OK អាហ្នឹងមានន័យថាពេលអត់មានបញ្ហាចុចចុះក្រោម អូ ពេលមានបញ្ហាចុចឡើងលើ យើងបើសិនជាមាន monster ឬក៏មានអ្វីដេញយើងចូលជណ្ដើរយន្តហើយចុចឡើយ ហ្នឹងហើយ ឥឡូវសាក់តេស្តមួយមើល When found ហ្នឹងហើយចុចលើអាពេលមានបញ្ហាចុចលើនេះបងឃើញក្រហមក្រហមអត់ទេ ឃើញឃើញឃើញចុចមក ចុចបាត់បាច់ចុចខាងលើខាងក្រោម ចុះក្រោម ក្រោម យ៉ា OK ម៉ែជួយវិញជួយវិញគួយគួយ បង វាឃើញឃើញឃើញវាឃើញ ត គួយ ទី7អីគេគេ ឃើញវាឃើញវាឃើញវាគាត់បាត់ទ្វារផ្លាច់វាដើរវាដើរទៅខាងឆ្វេង អូនោះឃើញ bro ឃើញលបលបតាមមើលគឺបាត់បាត់ បាត់បាត់ មិញនៅនេះមិញឃើញឃើញណាចូលក្នុងហ្នឹង ឈប់ឈប់ឈប់នៅក្នុងទូមានរបស់ បើកមើលអូនេះមានរបស់មែន សភៅអូឈាមដែររបស់យកឈាម អូ OK Hello. លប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  ពីឥឡូវហ្នឹងប្រយអ្នកសរសេរដែរអូមកអុយមកអុយ នេះ មកអុយ រត់រត់រត់លឿន លើឡើងលើ លើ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  មកអុយ កាច់យក មើលវាអត់មើលវាអត់បាទ ឈឺ អញ្ចឹងថាវានៅជួនក្រោមម៉ែមិនបានខំតែអញ្ចឹង អឺចុំបងតែស្អីគេ ប្រយមើលខាងឆ្វេងខ្ញុំមើលអូ OK យើងមើលម្នាក់ម្នាក់មកខាង ខ្ញុំមើលឆ្វេងមើលស្ដាំ OK អត់អីទេនៅខាងខ្ញុំអត់មានអីទេ OK ខាងខ្ញុំអត់អីដែរ យើងដើរឆែកនៅទូផងនេះទូនៅក្រោយខ្នងប្រយ មកក្រហមហ្នឹងមិនចាអត់ដឹងសាច់រឿងហ៎ ភ្លើងវា អត់ច្បាស់សាច់រឿងវា យើងដើរឆែកមើលតាមទូតាមធុងសម្រាមអីវាមាន item ឲ្យយើងលួច OK ទូទូ ទូចុះ យ៉ាតាមបន្ទប់នេះវាជាប់ lock អស់ សំលេងគេសំលេងគេ បាក់លេងទៀតអាងឹតជឹងតដាក់កាមេរ៉ា ចុយលឺស្នោគោះទ្វារអត់ លឺលឺលឺដប់ដប់មិញ ចុយប្រយនៅណា ទេនៅមុខប្រយ អូមិញហ្នឹងខ្ញុំអង្គុយចឹងមកដើរយឺតណាស់ អាហ្នឹងដូចមានចុចលឿនណាចុចអានោះជាប់ទៅលឿនលឿន យើងដើរឆែកតាមទូតាមអីគីឡូមាន item ហ្នឹងហើយហ្នឹងហើយ បាទកាមេរ៉ាហ្នឹងយើងមើលបានចិត្តទៀតយើងចង្អាយតិច ឃើញ យើងព្រិលអាយើងមកកន្លែងដែរ មកឡែដែរទៅបន្ទប់នេះវាជាប់ lock អស់ហើយតែមើលខ្ញុំយើងទៅជាន់លើទៀតមើលទៅបានអត់ ទៅឡើង ជប់ ជាប់លើ ទៀតអីហ៎ ឡើងជាប់ ជប់ជប់អូអត់អីហ៎ច្រឡំ ឡើងទៅជាន់លើមិញទៅជាន់ក្រោមវានៅខាងក្រោម ឥឡូវទៅជាន់លើមើលមានរឿងអីកើតឡើងបដៅទូរស័ព្ទ ខ្ញុំ អត់ជាន់ទី8ណា OK មិញយើងមកជាន់ទី8 យើងមិញយើងជាន់ក្រោម យើងមកដូចមានអារម្មណ៍ថាឆែកអត់ទាន់អស់ទុកណា អូយើងមកទុកដដែល ហ្នឹងហើយ Okay យើងដើរមើល ឆឹង ដើរមើល item សិនណែតើ bro ហ៎លេងលឺលេងអី នេះ bro ដើរយន្តនោះណែមកកន្លែងដើរយន្តមក អូ ប្រឯងដើរវិញឆ្ងាយមែនកាច់មិនកាច់ឆ្វេងបន្តិចតឡើងទៅលើវិញមែន ជប់បើយើងមកវិញយើងមកទៅឡើងលើវិញ ឡើងលើវិញសង្ស័យវាចាប់មាត់វាដែរ ដាក់មែនហ្គេមតានេះចូលទី8 អាមិនបានចូលទី8វិញ What the ចឹង fuck? បានគេថាអាក្នុងហ្នឹងវាអត់ប្រក្រតី វាអត់ប្រក្រតីទេ ឡែកឡែកអូអានេះលាក់ខ្លួនបាននេះកន្លែងទូហ្នឹងលាក់ខ្លួនបាន ជួយប្រៃនៅណា បើចូល ប្រៃនៅណា នេះខ្ញុំនៅទៀនប្រឯង អត់ឃើញ នៅទៀនប្រឯងនេះមុខប្រឯងមានន័យថាអាហ្នឹងគេប្រាប់តាំងដំបូងហើយហ្នឹងថាអាតែមិនហ្នឹងវាអត់ប្រក្រតីវាចម្លែក ទុកយើងនៅណា ចុចឈាម What ឈាមមិញអត់មានឈាមទេមិញបានមានឈាមហើយ មិញអត់មានទេឥឡូវវាមានឈាមបើបន្ទប់នេះកើតអត់កើតហង យើងត្រូវស្វែងរកបន្ទប់យើង ហើយ apartment ធម្មតា apartment ធ្វើច្រើនចឹងបាក់ឡារយ បាទវាធំ យើងចេញពីកន្លែងនេះរួចអានេះគេ អាហ្នឹងអីគេ discounter អាហ្នឹងពេលមានអាគីភ័យគេចុចបើកអាសលេរកគីភ័យ Fire alarm ហ្នឹងហើយតមានអាគីភ័យយើងចុចទៅវាលឺ ទៅប្រហែលសាក់ទៅសាមីឥឡូវយើងសាក់ចុះក្រោមវិញ តោះសាក់ចុះក្រោមវិញ អត់ទេយើងសាក់ចុចឡើងលើទៀតអូចុះក្រោមឡើងលើមួយតង់ទៀតហើយ ចុចទៅគេដាក់ញ៉ាក្រហមមក មកដែរអត់ដែរ Anomaly មានអូអានេះមិញគេប្រាប់យើងអារឿងមិនប្រកអារឿងមិនប្រក្រតីហ្នឹងអាគេប្រាប់ថាប្រឡាក់ឈាម យេគេប្រាប់ថាកន្លែងយើងឃើញហ្នឹងគឺប្រឡាក់ឈាម ប្រឡាក់ឈាម តែខ្ញុំអត់បានចាប់អារម្មណ៍ទេលឺប្រហែលនិយាយហ្នឹងបានខ្ញុំចាប់អារម្មណ៍ថា អានេះមិញប្រឡាក់ទៅនេះមិញប្រឡាក់នេះ យ៉ាត្រូវមិញហ្នឹងប្រឡាក់ឈាមទៅណា ឥឡូវអត់ទេ ឥឡូវអត់មានទេជួយមកហ្គេមល្ងិតឆឹងហើយយើងមិញយើងអត់បានយកអាប្រាប់បោះលោកសញ្ញា ហ្នឹងហើយអត់បានយកមកអឺនេះស្វែងមើលជានេះចាក់អោបន្ទប់នេះមិញអត់មានទេ យ៉ាមិញហ្នឹងអត់មានទេ record ទុកអស់អូបន្ទប់ហ្នឹងប្រហែលជាមានអីចម្លែកអូខ្ញុំទៅយល់សាច់ហ្គេម bro អើយ Okay អាហ្នឹងណា អឺ បើសិនជាយើងអត់ជួបរឿងចម្លែកទេមិញគេមិនឲ្យប្រាប់ឲ្យចុចប៊ូតុងនេះនេះគេឲ្យចុចចុះក្រោមពេលអត់មានរឿងចម្លែក អូអត់មានរឿងចម្លែកចុចចុះក្រោមមានរឿងចម្លែក មិញយើងឃើញចម្លែកមួយចូល Okay មិញយើងមានរឿងចម្លែកមួយអញ្ចឹងយើងចុចឡើងលើ ឡើងលើវិញ ចម្លែក មិញឃើញយើងដាក់តែច្បាប់ Okay មិញមានរុំច្បាក់នឹងទ្វារនឹងចាក់សោ មិញ Okay នេះនេះត្រូវ លូសញ្ញាក្រហមលូសញ្ញាក្រហមមានន័យថាយើងចុចត្រូវអូ ហ្នឹងហើយអូទៅយល់ សញ្ញាខៀវលេងទាល់ទាល់ មិញយើងគិតខុស អាហ្នឹងអូ bro ខ្ញុំយល់ហើយចង់និយាយថាបើសិនជាយើងយល់ពីហ្គេមហ្នឹងហើយយើងមកកន្លែងចដើយន្តហើយយើងចុចត្រូវមានន័យថាយើងអាចដូរជាន់បានហើយ ហ្នឹងហើយត្រូវហើយ មិញហ្នឹងយើងខុសពី3ដងយើងអាចដូរចេញពីជាន់ទី3បាន ខ្ញុំយល់ហើយអាហ្នឹងយើងធ្វើម៉េចដើរជុំវិញ apartment ហ្នឹងដើររក ហើយស្វែងរក អ្វីដែលមិន អ្វីដែលចម្លែក ប្រក្រតី ហ្នឹងហើយបើសិនជាយើងអត់ឃើញអីចម្លែកទេយើងទៅចុចចុះក្រោម អេ bro ជាន់ទី7បន្ទប់យើងបន្ទប់យើងជាន់ទី7 ជប់ដើរបើកមកបើកអត់បានអត់មានអីប្រក្រតីអត់មានអីមិនប្រក្រតីតុបនេះដូចធម្មតាអញ្ចឹងយើងអញ្ចឹងបានគេថាយើងចុចខុសមិនយើងឃើញឈាមហើយយើងចុចទៅណាទៅលើយើងចំណាំមើលអារបស់របររបស់បាយតាមក្រោមដីហ្នឹង អូខ្ញុំច្រឡំអាហ្នឹងពេលអត់មានបញ្ហាមិនយើងចុចចុះក្រោមហ៎ អត់ទេយើងអត់មានបញ្ហាយើងចុចឡើងលើអូច្រឡំយើងអត់មានបញ្ហាយើងចុចចុះក្រោមច្រឡំហើយ សោកនេះអត់មានបញ្ហាអីផងអ្នកធ្វើវីដេអូថ្មីថ្មោងចឹងមែននិយាយត្រឡប់ដែរត្រឡប់ដែរ ត្រឡប់ឡាយតិចអត់អីយើងលើកដំបូង យ៉ាយើងលើកដំបូង អត់អីតោះទៅវិញទៅដៃដោយសារឥឡូវហ្នឹងអត់មានរឿងអីមិនប្រក្រតីបងចឹងយើងចាប់ផ្ដើម ចូលសិនអត់មានរឿងអីប្រក្រតីទេយើងចុចចុះក្រោម ត្រូវចុះក្រោមត្រូវមើលវីដេអូទីមកបន្តមួយយើងត្រូវ ខៀវអត់ដោយសារមិញយើងចុចអាក្រហម បន្ទប់លេខ7យើងអាក្រហមមកនេះទៅលោតសញ្ញា មិញ អត់ទៅលេខ6 មិញដោយសារយើងឃើញឈាមហើយយើងគិតថាវាអត់អីយើងចុចខុស យើងឃើញឈាមហើយយើងគិតថាវាអត់អី ប៉ុន្តែអាហ្នឹងយើងខុសខ្លួនឯងបាទយើង បន្ទប់គេមានសភាពដូចគ្នានេះ អីតោះដើរជុំខ្ញុំជុំនេះរូបថត បានអី អូឈាម ឈាម បានឈាម ខ្ញុំបានឈាមពីរដុំដែរ បានពីរដុំអត់អីអត់មានអីហ៎ អូខ្ញុំយល់ហើយអញ្ចឹងមានថាមួយជាន់យើងមាន item តែមួយឯងសម្រាប់ឲ្យយើងលួច ហ្នឹងហើយមាន item អត់មានអីមានអីប្រក្រតីយើងចុះមកក្រោមទៀតមក ចុះក្រោមក្រោមចុះក្រោមចុច អាចប់បាត់ហើយយើងបានស្គាល់មើលនេះក្រហមបាត់ចាញ់បាត់ហើយ ហេតុ យើងអាច ក្បាលយើងទៅខាងមុខអស់មិញយើងរត់អស់ យើងនៅជាន់ហ្នឹងយើងនឹងជួបរឿងថ្មីមកដល់ជាន់វិញមែន Head it close អឺក្បាលនៅក្នុងកៅអៅក្បាលក្នុងកលៀបពាក់យើងរត់ឃើញមិញ យើងអត់បានចាប់អារម្មណ៍ អូតោះដល់ចែកផ្លូវគ្នាបើខាងនោះខាងនេះ OK OK ទៅមានរឿងអីរត់មកចដាយត់មកអូ Hello Yo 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 មានខ្មោចអត់ Where are you? ខ្មោចអត់ហ្នឹង Hello តើឥឡូវយើង មើលអស់6សព OK ខ្ញុំមើលសពសិនទូទួ កុំឲ្យខុសទៀតអត់អីទេ Hello អា នេះមានអីហ៎ បងបរតបរឿយនៅឡើងធម្មតា ហ្នឹងហើយហ្នឹងធម្មតាអូមិនយើងខុសអញ្ចឹងទូទួអត់អីមានរឿងអីចម្លែកអត់អស់ហើយ អស់ហើយអស់ហើយគឺថាមានរឿងចម្លែកព្រោះមុនដែលយើងចេញពីជាន់ទី8ហ្នឹងនៅទ្វារមួយមិនមានទ្វារជាប់សោសិតតែនេះសិលយៈ ហ្នឹងហើយអាហ្នឹងចម្លែកមួយ តែនេះអត់មានចម្លែកទេ តោះយើង ភាសាហ្គេមគេអត់មានប្រាប់100យើងផងយើងចូលមកវិញមកចុះក្រោម ចុះក្រោមមកហ្នឹងហើយ ខុសទៀត Extra elevator មែន យោ អារម្មណ៍ថាមិនមិនយ៉ាពុកមួយតោះដល់ Help bro help ជួយបីសាច់ខំ រត់លឿនទៅរត់មក ត ចូលមកចូល ចូលសិន ខាងលើ ជួយបាយ បែមែ ប៉ាល់ជួយ OK យើងត្រូវហើយត្រូវហើយចុចត្រូវហើយសាមានចូលក្នុងផ្លូវដីជួយមកលេងមកទៅស្រស់ស្រស់ចឹងមកម៉ែគាត់ដើរទៅឃើញអីនៅកលៀនជាងស្រាប់ដើរចិត្តដល់ងាកមុខងាកកមកក្រោយដល់ តាមមែនតដើរមានគ្នាមិនកើតកើត វល់យោ ដើរតែឯងងាប់អេយើងតែឯងយកអូអត់អីខាងតែមានវេឬឡៃ មិញមែននេះមែន bro នេះមិញនេះខ្ញុំឃើញនៅហ្នឹងនេះអាកន្លែងនេះអាកន្លែង អូ តើទៅវិញទៅវិញអីមកដើរដើរជុំនេះ តោះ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  ម៉ែផ្អើលឆុយយ៉ា មើលលើមើលក្រោម យ៉ា មានអីទេមើលលើផង bro ជួនកាលវានៅពីលើវិញ យ៉ា អីទេទុកនេះអត់អីទុកក្នុងប្រោះអត់អីធម្មតា អេចឹងអេជប់ទូទូនេះមិនវាមកនៅនេះវិញ អត់អាហ្នឹងហ្នឹងស្រាប់ហើយអត់អី ហ្នឹងស្រាប់ទេ ខ្ញុំមើលមួយថ្ងៃអាហ្នឹង បាទផ្លាក Halloween នេះមានអាហ្នឹងដែរ ហ្នឹងហើយហ្នឹងហើយអាហ្នឹងនៅហ្នឹងដែរទៅអត់អត់មានអីចម្លែកតោះយើង OK ដល់អាពេលរត់ចុចរត់ទៅជាប់វារត់លឿន អូយល់ហើយប៉ុន្តែវាមាន energy វា ហ្នឹងហើយមាន energy តោះមិញយើងអត់មានឃើញអីចម្លែកទេ ចុះក្រោមយើងឡប់មានតែខុសទៀត មួយអូចឹងវគ្គនេះអត់មានអីមានអីមានអីបើសិនជាយើងចូលទៅកាន់លេខ8អដែល ហ្នឹងបានវាចម្លែក OK អូយល់ហើយវាចឹងយើងមកយើងឃើញលេខដដែលអាហ្នឹងក៏ចម្លែកដែរ OK បើយើងមកយើងឃើញលេខចម្លែកដដែលយើងចម្លែក ចម្លែក ឈប់ឈប់ bro ម្នេះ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 ខ្ញុំឃើញរឿងចម្លែកមួយ អីគេគេ ម្នេះ អីគេគេ ប្រៃមានឃើញ តោះតោះ ប្រៃមានឃើញពូលម៉ែត្រភ្លើងពណ៌ក្រហមប៉ុន្តែសាច់ភ្លើងមកចេញពណ៌សអត់ អូហ្នឹងហើយហ្នឹងហើយមិញខ្ញុំមើលពូហ្នឹងមិនមែនពណ៌ហ្នឹងទេ ហើយហើយអាកាលមុនពណ៌ពូលម៉ែត្រហ្នឹងពណ៌សប៉ុន្តែវាសាច់ភ្លើងចេញពណ៌ក្រហមហើយអាពេលហ្នឹងដែលយើងចាញ់ តោះចូលទៅ តោះយើងចូលដល់ ចូលទៅមើលវាដែរចាញ់ទៀត មើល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 ច្បាស់ខ្លាចចុចចុចចុចច្រឡំបាទ OK តោះឡើងលើ ឡើងលើ អត់មានខុសទេណាម្ដងនេះឃើញច្បាស់ណា OK ម្ដងនេះ OK ត្រូវហើយត្រូវហើយ អូនេះនេះ fluorescent light អាភ្លើងនៅក្នុងដៃទៅលេខ5អត់អីទេមិញលេខ6មើលភ្លើង bro ចូលមកវិញមកវិញ bro មិនឃើញខ្មោច ឃើញខ្មោចអញ្ចឹងតោះឡើងឡើងលើវិញឡើងលើ bro មើលមិញគេដើរមុខខ្ញុំ bro ខ្ញុំមិនបានឃើញខ្ញុំបានឃើញដោយសារខ្ញុំអត់មានលូ វាវាមកមកផ្សេងមកផ្សេងហើយបើទៅវិញទៅអូបែក អឺចប់ហើយលេខ8 មកលេខ3វិញហ៎ ដើរជុំគ្នាដើរជុំគ្នា ជុំគ្នាជុំគ្នាអត់អីទេអានេះតែធុងណា2 OK អត់អី នេះនៅមុខ bro ឯងហ្នឹងចាប់ bro ឯងងាប់ហើយ ខ្មោច bro ចយយ៉ាក់បាត់ហើយ bro អើយខ្មោចអឺ bro រត់វាទៅហើយវាទៅហើយរត់មកក្រោយវិញមក bro រត់មកមុខហើយមកក្រោយវិញមក ខ្ញុំមកចដាដូចខ្ញុំមកចដាយន្ត មកហើយ bro អើងាប់ហើយ អឺតបែខ្មោចមើលជួយ bro ជួយ វាមកហើយ មកហើយណាមិនរត់រត់មិនរត់បើជួយរត់ជួយរត់ជាប់អង្គុយ bro អង្គុយជួយខ្ញុំ អូកៅកៅអង្គុយហ៎ ហ្នឹងហើយមកជួយមក ឈួ ងាប់ឡើយលឿនងាប់ហើយអេអេបាត់ ងាប់បាត់ហើយ ងាប់បាត់ ហើយហើយហើយខ្ញុំទៅធ្វើអី អូដល់មកអត់អីចាំខ្ញុំជួយមើល bro ឯងនៅហ្នឹងហើយអង្គុយទៅទៅរកកន្លែងងាប់ឃើញ bro អើយ OK ដើម្បីសាច់នៅមុខឯងនៅថយឲ្យវាវែងមក អត់ទេដោយសារខ្ញុំអង្គុយខ្ញុំអង្គុយ បាក់